ាច់ច្រើនអត់ទឹកមកអើអញជោងអត់ទេបាត់ទឹកផ្កាត្រីលខខអាទៅអាកាស់មកណាណូយត្រីទឹកអឺម៉ាដើមអីប្រឡាអូមុខដៃបាត់ហើយម៉ាយដៃទៅធ្វើម៉ាស្កប់ជឿជាអូយអូយគេជឿ